ាប់សន្យានឹងស្រស់ស្រីថាមកលេងមិនខានបងធ្លាប់សន្យានឹងស្រស់ស្រីថាមកលេងមិនខានតាំងពីបន្ទំសានអោយអូនតឹងតឹងសង្ស័យប្រានចាំតែកល្យាណជាច្រើនថ្ងៃខាយក្លិនផ្កាពីដើមមើលវត្តដើមពោកណ្ដាលភូមិខ្មែរក្លិនផ្កាពីដើមមើលវត្តដើមពោកណ្ដាលភូមិខ្មែរដូនតាខំសាងថែមានបង្ប្រលិតវាស្រែស្រែពីមបួននៅក្បែរជូនពរស្នេហ៍វត្តសេរីពោធិដើមពោស្ថិតនៅភូមិដើមពោពីមុនជាចំណុះស្រុកអណ្ដូងទឹកខេត្តឃ្លាំងសប្ដថ្ងៃជាចំណុះឃុំដៃអឹងទី2ស្រុកត្រង់ដេខេត្តសប្ដាំងតាមឯកសារជាផ្លូវការយើងឃើញថាវត្តដើមពោបានកសាងឡើងនាឆ្នាំ1946ប៉ុន្តែបើយោងតាមចាស់ព្រឹទ្ធាចារ្យនៅទីនេះបានឲ្យដឹងថាវត្តនេះមានតាំងពីកាលអំឡុងពុទ្ធសករាជ2443គ្រិស្តសករាជ1899ម្ល៉េះដោយកាលនោះបានកសាងនាផ្សារកូនក្អែកដែលសព្វថ្ងៃហៅថាផ្សារងាំងរោដោយមានឈ្មោះថាវត្តកូនក្អែកវត្តកូនក្អែកស្ថិតនៅផ្សារកូនក្អែកបានជិត50ឆ្នាំពេលនោះដោយសារស្រុកកើតសឹកសង្គ្រាមបង្កអន្តរាយខ្លាំងពេកបានជានាឆ្នាំ1946ព្រះសង្ឃមួយអន្លើដោយគណៈកម្មការអាចារ្យញោមវត្តដែលកាលនោះមានព្រះឧបជាត្រីវមន្តេងជាអធិបតីបានសម្រេចចិត្តរើជញ្ជូនវត្តមកកសាងនៅទីតាំងថ្មីនាភូមិដើមពោហើយសន្មតនាមវត្តថាវត្តសេរីពោធិដើមពោតាមឈ្មោះនៃភូមិនេះជាប់រហូតមកកាលទៅមកកសាងនៅទីតាំងថ្មីនេះជីវភាពបរិស័ទនៅក្រខ្សត់បានជាកុដិសាលាព្រះវិហារនៃវត្តដើមពោបានសាងពីឈើឬសីនិងប្រក់ស្លឹកជាដើមក្រន់ជាកន្លែងធ្វើបុណ្យសន្ទានគោរពសាសនារបស់ពុទ្ធសាសនិកនៅភូមិភាគក្រោយពេល74ឆ្នាំកសាងនិងអភិវឌ្ឍវត្តដើមពោឆ្លងកាត់13ជំនាន់ព្រះចៅអធិការចាប់ពីព្រះឧបជ្ឈាទ្រីវមន្តេងជាអ្នកមានស្នាព្រះហស្តធំបំផុតក្នុងការកសាងវត្តរហូតដល់ព្រះឧបជ្ឈាទ្រីវគួងនិងសព្វថ្ងៃគឺព្រះចៅអធិការសឿងមិនហៀងវត្តសេរីពោធិដើមពោមានដំណើររីកចម្រើនលើគ្រប់វិស័យកុដិសាលាវិហារចេតិយបានកសាងថ្មីយ៉ាងមាំទាំតាមរចនាបថខ្មែរប
សពថ្ងៃវត្តសេរីពោធិដើមពោមានព្រះសង្ឃជាង30អង្គហើយមានបរិស័ទជាង1000គ្រួសារដោយសរុបសមាជិកជាង7000នាក់ចែកជា11វេនរស់ប្រមូលផ្ដុំនៅតាមភូមិ3នោះគឺភូមិកូនក្អែកភូមិដើមពោនិងភូមិបឹងប្រលិតអាស្រ័យដោយបរិស័ទនៅទីនេះមានសទ្ធាជ្រះថ្លាមុមុតក្នុងព្រះពុទ្ធសាសនាបានជាការទំនុកបំរុងដល់ការបួសរៀនរបស់ព្រះសង្ឃក្នុងវត្តក៏ដូចជារាល់ដំណើរការកសាងវត្តអារាមបានប្រព្រឹត្តទៅយ៉ាងល្អប្រសើរជាក់ស្ដែងគឺនេះឱកាសបន្ទានម្ដងយើងឃើញបរិស័ទអញ្ជើញមកវត្តយ៉ាងច្រើនកកកសកាដែលមានសទ្ធាជ្រះថ្លាប្រកបដោយស្មៀងអសម្បយុទ្ធជាសង្ឃារៀនជ្រះថ្លាក្នុងរដ្ឋត្រៃបានចំណាយនៅទីទីក្រុមទេបរិខាចតុបច្ច័យផ្សេងផ្សេងរៀបចំលំហែឯអមអមតន្តទានឈ្មោះសកាន់រូបអបោសតាគីប្រវត្តិតាមគម្រោងក្នុងអនាគតវត្តនឹងក្លាយជាមណ្ឌលទេសចរវប្បធម៌របស់ខេត្តប្រការនេះមិនគ្រាន់តែជួយរួមចំណែកថែរក្សានិងពង្រីកផ្សព្វផ្សាយនៅលក្ខណៈវប្បធម៌ប្រពៃណីខ្មែរប៉ុណ្ណោះទេទាំងនៅបង្កលក្ខណៈឲ្យអ្នកភូមិនៅទីនេះមានឱកាសល្អក្នុងការពង្រីកសេដ្ឋកិច្ចកសាងជីវភាពមួយថ្ងៃកាន់តែបានសុខដុមរមនាទៀតផងThank you.
ាប់សន្យានឹងស្រស់ស្រីថាមកលេងមិនខានតាំងពីបនកំសាន្តអោយអូនតឹងតឹងសង្ខ័យប្រានចាំតែកល្យានជាច្រើនថ្ងៃខាយក្លិនផ្កាពីដើមមើលវត្តដើមពោកណ្ដាលភូមិខ្មែរក្លិនផ្កាពីដើមI'm sorry.